បាទអនុញ្ញាតគ្រប់សួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel ខ្មែរ New Delhi ទាំងហើយបាទចម្លើកនៅអត្ថបទតស្រង់ខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្ថបទទី1អសូរណាកីឡាករច័ន្ទប៊ុនហឿននិងមិត្តរួមក្លឹបត្រូវបានរត់ជន់បុកពីក្រោយកំពុងតែរត់វឹកហាត់បណ្ដាលឲ្យរងរបួសធ្ងន់ប្រិយមិត្តបានទស្សនាក្នុងរូបថតហើយឃើញថាមានហេតុការណ៍ដ៏គួរឲ្យរន្ធត់និងសោកស្ដាយមែនទែនដែលកីឡាករល្បីឈ្មោះច័ន្ទប៊ុនហឿននិងមិត្តភ័ក្ដិម្នាក់ទៀតកំពុងតែរត់តាមដងផ្លូវត្រុកត្រុកដើម្បីកម្ដៅសាច់ដុំធ្វើការវឹកហាត់មិនដឹងថារត់បាទរថយន្តបង្កបើកបោយ៉ាងម៉េចយ៉ាងម៉ានទេបណ្ដាលឲ្យបុកពីក្រោយបាទរងរបួសធ្ងន់ធ្ងរចឹងបានថាឃើញបងប្អូនកីឡាករយើងរត់តាមផ្លូវបាទត្រូវតែប្រុងប្រយ័ត្នហើយអ្នកបើកបោក៏ប្រុងប្រយ័ត្នផងដែរបាទចឹងប្រិមិត្តយើងមកតាមដានលំអិតដូចតទៅលំពេញបីបើយោងតាមសេចក្តីរាយការណ៍បឋមពីប្រជាពលរដ្ឋនៅព្រឹកថ្ងៃទី26ខែសីហាឆ្នាំ2024នៃចំណុចស្ថានីយ៍ស្ពានខណ្ឌជ្រោយចង្វាមានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងពលគឺរថយន្តមួយគ្រឿងបានបើកបុកមនុស្សទាំងកំរោលបណ្ដាលឲ្យមនុស្ស2នាក់រងរបួសធ្ងន់គណៈជនរងគ្រោះទាំង2នាក់ត្រូវបានគេស្គាល់ថាជាកីឡាករប្រដាល់របស់ក្លឹប KKIFដែលក្នុងនោះរួមមានកីឡាករច័ន្ទប៊ុនហឿននិងកីឡាករហាប់ខាក្រោយកាត់ហេតុរថយន្តបង្កត្រូវបានប្រជាប្រដ្ឋនៅក្បែរនោះខត់ទុកដោយឡែកជនរងគ្រោះទាំងពីរដោយសារស្ថានភាពរងរបួសធ្ងន់ធ្ងរពេកត្រូវបានរថយន្តសង្គ្រោះបញ្ជូនមកកាន់មន្ទីរពេទ្យកាលម៉ែតដើម្បីធ្វើការព្យាបាលទោះបីជាយ៉ាងណាជំវិញករណីខាងលើនេះសារព័ត៌មានយើងខ្ញុំនៅផ្ដល់លម្អិតនៅពេលក្រោយបាទប្រិមិត្តឃើញថាព័ត៌មានបឋមនោះទេដែលហេតុការខាងលើបាទមិនដឹងថាកើតឡើងនៅកន្លែងណាបាទទីតាំងណានោះទេបើតាមប្រជាពលរដ្ឋគឺថាកីឡាករយើងកំពុងតែហាត់តាមដងផ្លូវស្រាប់តែរថយន្តបើកបុកពីក្រោយរងរបួសធ្ងន់ធ្ងរតាមវីដេអូនោះឃើញថាបែកក្បាលថាចិញ្ឈាមអរគុណប្រិមិត្តជួយបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតកំពុងតែមានប្រជាប្រិយភាពតារាសម្ដែងអ៊ុនវ៉ាន់វីតាសម្រាប់ធ្វើរឿងនេះទាំងវ័យក្មេងទើបលេចមុខរយៈពេលខ្លីតារាសម្ដែងរូបស្រស់អ៊ុនវ៉ាន់វីតាទទួលបានការស្រឡាញ់និងពេញចិត្តពីសំណាក់អ្នកគាំទ្រជាច្រើនពិសេសតាមរយៈការសម្ដែងរឿងខ្លីៗនៅក្នុងក្រុមរបស់នាយព្រេកនិងពុណីអ្វីជាការកត់សម្គាល់កំពុងតាមមានប្រជាប្រិយភាពស្រាប់តែលេចឮដំណឹងថាតារាស្រីរូបនេះត្រៀមចូលរោងការទាំងវ័យក្មេងក្នុងពេលឆាប់ៗនេះដោយសារតែរូបសម្រួមសំជាមួយនឹងទេពកោសលសិល្បៈពីកំណើតនោះធ្វើឲ្យតារាស្រីអ៊ុនវ៉ាន់វីតាមានទីផ្សារការងារជាហូរហែជាពិសេសការថតរឿងខ្លីៗជាមួយនឹងក្រុមនៃព្រេកនិងក្រុមតារាកំប្លែងពុណីមិនតែប៉ុណ្ណោះនាងក៏លេចមុខនៅក្នុងការផ្សព្វផ្សាយផលិតផលជាច្រើនកំពុងតែឡើងកោតស្រាប់តែតារាស្រីរូបនេះដឹកដៃគូស្នេហ៍ស្លៀកឈុតកូនកំលោះកូនក្រមុំព្រមចូលរោងការទាំងវ័យក្មេងដែលធ្វើឲ្យអ្នកគាំទ្រកាន់តែចាប់អារម្មណ៍នឹងចូលរួមជូនពរគ្រប់គ្រប់គ្នាបាទក្រឡេកមកមើលអនាគតស្វាមីរបស់នាងគឺមានរូបសម្បត្តិសង្ហានិងមានវ័យសប្បាយសប្បាយគ្នាការលើកឡើងរបស់អ្នកទាំងពីរពិតជាស្រស់ស្អាតសមសួននឹងគ្នាណាស់មានការលើកឡើងថាអ្នកទាំងពីរពិតជាស្រស់ស្អាតសមនឹងគ្នាខ្លាំងណាស់ក្រៅពីបង្ហាញវីដេអូថត Pre-wedding ស្រីស្អាតអ៊ុនវ៉ាន់វីតាមិនបានទម្លាយពីពេលវេលាជាក់លាក់ក្នុងការរៀបមង្គលការរបស់ខ្លួននៅឡើយប៉ុន្តែយ៉ាងណាតារាវ័យក្មេងលោកនេះក៏បង្ហាញការរីករាយក្រោយបានឃើញអ្នកគ្រប់គ្រងរបស់ខ្លួនចូលសាទរ
និងជូនពរចំពោះរូបនាងនិងអនាគតស្វាមីច្រើនបែបនេះបាទប្រិមិត្តនេះគេតេតនឹងតារាសម្ដែងអ៊ុនវ៉ាន់វីតាឃើញថាទទួលបានប្រជាប្រិយភាពបាទគ្រប់គ្រងពីស្រឡាញ់ចូលចិត្តពីអ្នកគ្រប់គ្រងដោយសារតែភាពប៉ិនប្រសប់ការសម្ដែងគេច្រើនឃើញនៅក្នុងការសម្ដែងរបស់ក្រុមនៃព្រេកបាទអរគុណប្រិមិត្តជួងបញ្ចប់នៅអត្តបទខ្លី